អូខេឥឡូវយើងនិយាយពីរបៀបរកតម្លៃកូសនិងស៊ីនតាមម្រាមដៃស្ដាំអញ្ចឹងដំបូងគឺយើងត្រូវដៅមុំមុំកូនដៃគឺយើងចាត់ទៅថាជាមុំ0ឬក៏រ៉េមុំបន្តមកទៀតគឺមុំផៃលើ6ហើយផៃលើ4ផៃលើ3ហើយផៃលើ2បាទបន្តមកទៀតគឺយើងត្រូវដឹងថាតើតម្លៃកូសហើយនិងស៊ីនគឺមានតម្លៃស្មើអីតម្លៃកូសហើយនឹងស៊ីនទាំងពីរហ្នឹងគឺតម្លៃរបស់វាគឺស្មើជាមួយនឹងឫស A លើ2ជានិចបាទឫស A លើ2ជានិចអញ្ចឹងយើងត្រូវដឹងថាស៊ីនគឺយើងរាប់ម្រាមដៃរបស់យើងគឺពីបានថាផ្ទុយទៅនិចនេះកាមុនដំបូងគឺ0 1 2 3 4នេះមករីឯកូសវិញគឺយើងរាប់ឲ្យស្របទៅនិចនេះកាគឺ1 2 3 4 0 1 2 3ហើយនឹង4អញ្ចឹងតម្លៃកូសឧទាហរណ៍ថាយើងចង់ដឹងថាតើកូសផៃលើ4ស្មើប្រមាណកូសផៃលើ4ស្មើប្រមាណគឺយើងទៅមើលផៃលើ4នៅកន្លែងណានៅកន្លែងដៃកណ្ដាលដៃកណ្ដាលបានន័យថាកូសរបស់យើង0 1 2អញ្ចឹងយើងដាក់មកគឺស្មើជាមួយឫស2លើ2តម្លៃស៊ីនបាទតម្លៃស៊ីនផៃលើ6ស្មើប្រមាណយើងទៅមើលផៃលើ6នៅដៃងៀងអញ្ចឹងគឺតម្លៃស៊ីនមកវា01បាទនៅកន្លែងនេះ1អញ្ចឹងឫស1លើ2បាទវាស្មើជាមួយនឹង1លើ2យើងចង់បានតម្លៃកូសផៃលើ3តើកូសផៃលើ3ស្មើប្រមាណយើងទៅមើលផៃលើ3ផៃលើ3គឺនៅចោលដៃអញ្ចឹងកូសផៃលើ3បើយើងមើលកូសគឺរាប់ពីមេដៃទៅ0 1អញ្ចឹងវាស្មើជាមួយនឹង1លើ2បាទឬ1លើ2អញ្ចឹងគឺស្មើជាមួយនឹង1លើ2ស៊ីន0យើងទៅមើលមុំ0ដឺក្រេ0ដឺក្រេនៅដៃងៀងស៊ីនយើងរាប់ផ្ទុយទៅនិចនាឡិកាអញ្ចឹងគេទាញបាន0លើ2បាទ0លើ2ស្មើជាមួយ0ស៊ីនផៃលើ2ស៊ីនផៃលើ2គឺនៅមេដៃអញ្ចឹងស៊ីនយើងគឺលេខ4បាទយើងរាប់មក0 1 2 3 4ដល់លេខ4គឺមេដៃអញ្ចឹងគេទាញបានស៊ីនស្មើឫស4លើ2ឬ4លើ2ចេញមកបាន2លើ2ចេញមកគឺ1បាទអញ្ចឹងរលតម្លៃកូសកស៊ីននៅក្នុងការត្រង់ទី1គឺយើងអាចមើលតាមរាមដៃស្ដាំដោយងាយស្រួលបំផុតបាទ